អូខេឥឡូវយើងចូលដល់ចំណុចទី18បានរបៀប check បញ្ហា page អញ្ចឹងយើងចង់ដឹងថា page របស់យើងមានបញ្ហាអីមិនបួលអត់បានអញ្ចឹងពេលខ្លះឬក៏យើងចង់ដឹងបញ្ហាអីផ្សេងៗទៀតអញ្ចឹងដំបូងយើងគ្រាន់ជុប page របស់យើងមកបញ្ហាខ្លះក៏តយើងដាក់ business ពីមុខខាងនេះឲ្យវាទៅដំឡើងចាស់បានវាឃើញវា load ឲ្យលើហ្នឹងទៅដល់ page unpublic ឯងវា load មកជួរលើនេះចឹងបងប្អូនយកឲ្យគ្រាន់ដាក់ពី business ពីមុខមកយកឲ្យចឹងបញ្ហាជាទូទៅគេមើលឲ្យនេះចឹងយើងមើល post របស់យើង boot unavailable របស់ហ្នឹងបាទគេថា page របស់យើងខូចហ្នឹងនេះឃើញហ្នឹងបើចូល page ហ្នឹងយើងអញ្ចឹងយើងចុចលឿនមកយើងដឹងបញ្ហានេះឃើញហ៎ page not allow advertise អញ្ចឹងចំពោះ page វាមានបញ្ហាច្រើនវាមាន disable account account restrict អីហ្នឹងណា page not allow advertise ឃើញនេះបញ្ចូលបញ្ហានេះអញ្ចឹងចាំមើលវីដេអូបន្តទៀតចាំយើងចូលដល់ចំណុចដោះស្រាយហ្នឹងចាំយើងសិក្សាបន្ថែមទៀតអញ្ចឹងអញ្ចឹងហើយមកទៀតគឺយើងចូលនៅក្នុង អ uh, ឺ ad manager របស់យើងមកនេះ www.facebook.com/admanager មកអញ្ចឹងយើងចូល ad account របស់យើងហើយយើងអោចូល account quality យល់ទេចូល account quality មកវាលោតអញ្ចឹងបងប្អូនចូលពាក្យថា account issue ចាំខ្ញុំចូល ad account មួយទៀតនេះឃើញទេយើងចូលបញ្ហានេះមកឃើញនេះ load account អានេះឈ្មោះ account របស់យើង account របស់យើងវាមានអោបញ្ហា restrict ឃើញទេហើយអា ad account នេះក៏វាទៅដែរដោយសារតែវាត្រូវការទាមទារ upload តារានបានអញ្ចឹង ជាថឹកដោះះយ៉ានឹងសិនបន្ទាប់មកវិញឲ្យវិញហើយចឹងណា account disable គឺវិញឲ្យវិញហើយគឺមានបញ្ហាទេសំខាន់ឲ្យដល់វាតួស្គាល់តាញៀនបានរបស់យើងចឹងណាចេះតាញៀនបាន account មួយដាក់បានតែមួយទេហើយចំពោះតាញៀនបានយើងអាចដាក់អឺអាច edit ក៏បានដែរឬក៏យើងដាក់តាញៀនបានណែណាក៏បានសំខាន់ឲ្យតែតាញៀនបានអាចដល់ប្រើមួយអ្នកផ្សេងចឹងណាទោះបីវាខុសឈ្មោះក៏ដោយក៏យើងអាច upload បានដែរតែបើយកល្អយើងចេះ edit អីចឹងណា អ៊ីនេតតាញបានអីសេរីហើយវាឈ្មោះដូច account របស់យើងក៏កាន់តែល្អដែរអញ្ចឹងបញ្ហាមើលយ៉ាងណានឹងយល់ទេយើងវាយគ្រាន់តែចូល account Fortnite មកយើងចូលមើលក្នុងហ្នឹងវាប្រាប់ក្នុងហ្នឹងឃើញទេអញ្ចឹងបញ្ហាក្នុងហ្នឹងក៏ស្ដាប់ដែរឃើញនេះ